អ <imit> ាយ <imit> ៉ារុស្ស៊ីប្រកាសសិទ្ធិ veto ប្រឆាំងនឹងដំណោះស្រ័យរបស់ UN កាលទៅការកាត់យកទឹកដីអ៊ុយក្រែនខណៈចិនបោះឆ្នោតអនុប្រវត្តិ UN រុស្ស៊ីបានប្រកាសសិទ្ធិ veto របស់ខ្លួននៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីរារាំងការចេញដំណោះស្រ័យថ្កោលទោការកាត់យក ទឹកដីអ៊ុយក្រែនដែលត្រូវបានប្រកាសជាផ្លូវការដោយលោក Vladimir Putin នេះបើយោងតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី1ខែតុលាឆ្នាំ2022នេះអគ្គរដ្ឋទូតអាមេរិកប្រចាំនៅ UN លោកស្រី Linda Thomas Greenheer បានធ្វើបົດបង្ហាញពីដំណោះស្រាយខាងលើទៅកាន់ក្រុមប្រឹក្សាសន្តិសុខក្នុងកិច្ចប្រជុំបន្ទាន់មួយកាលពីថ្ងៃសុក្រសប្តាហ៍នេះ ដំណោះស្រាយដ៏ដែលនេះមានគោលដៅអំពាវនាវពលរដ្ឋសមាជិកទាំងអស់គុំទទួលស្គាល់ការកាត់យកទឹកដីអ៊ុយក្រែនរបស់រុស្ស៊ីនឹងថ្កោលទោទទៅខុសច្បាប់មួយនេះបរមទាំងអំពាវនាវឲ្យរុស្ស៊ីដកกองទ័ពជាបន្តបន្ទាន់ចេញពីអ៊ុយក្រែនក៏ដូចជាបិទបញ្ចប់ការឈ្លានពានដែលធ្វើឡើងចាប់តាំងពីថ្ងៃទី24ខែកុម្ភៈមកនោះ ក៏ប៉ុន្តែរុស្ស៊ីដែលជាសមាជិកអាចិនត្រ័យក្រុមប្រឹក្សាសន្តិសុខបានប្រើសិទ្ធិវេតូប្រឆាំងចំទាស់និងដំណោះស្រាយមួយគណៈប្រទេសចំនួន10បានបោះឆ្នោតគាំទ្ររីអៃចិនកាបងឥណ្ឌានិងប្រេស៊ីលបានបោះឆ្នោតអនុព្វេយ្យគូបញ្ជាក់ផងដែរថាលោកប្រធានាធិបតីពូទីនកាលពីថ្ងៃសុកបានប្រកាសបញ្ចូលតំបន់ចំនួន4របស់អ៊ុយក្រែនទៅក្នុងនោះរួមមានតំបន់ដូណេតលូហាន កូសាននឹងសាប៉ូលីស៊ីទឹកក្នុងឧបសម្ព័ន្ធរបស់រុស្ស៊ីជាផ្លូវការដែលជាការកាត់យកទឹកដីប្រទេសដតៃដ៏ធំបំផុតនៅអឺរ៉ុបចាប់តាំងពីសង្គ្រាមលោកលើកទី2មកតំបន់ទាំង4នេះបូកបញ្ចូលគ្នាគឺស្មើនឹងជាង15%នៃទឹកដីអ៊ុយក្រែនប៉ុន្តែរុស្ស៊ីមិនទាន់អាចគ្រប់គ្រងតំបន់ទាំងនេះបានទាំងសងនៅឡើយលុះទេនៅចំពោះមុខការវាយលុកពីកងទ័ពអ៊ុយក្រែន ទោះបីជាយ៉ាងណាក៏ដោយមិត្តสนิทស្នាលរបស់ទីក្រុងមូស្គូគឺចិនឥណ្ឌាបានសម្្រាចចិត្តរបស់ឆណោតអនុប្រវិតជាជាងរបស់ឆណោតប្រឆាំងនឹងសេចក្តីសម្្រាចដែលតកោតទោសកម្មភាពរបស់វិមានក្រំឡាំងនៅអ៊ុយក្រែនឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបានណែនាំសេចក្តីសម្្រាចនេះទៅកាន់កិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខកាលពីថ្ងៃសុក្រទី30ខែកញ្ញាឆ្នាំ2022នេះ សកម្មភាពសម្ដែងដោយសហការឧបត្ថម្ភដោយសហរដ្ឋអាមេរិកនិងអល់បានីបានអំពាវនាវឲ្យមានការថ្កោលទោចចំពោះការបោះឆ្នោតប្រជាមតិខុសច្បាប់ដែលធ្វើឡើងក្នុងតំបន់កាន់កាប់ដោយរុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែននិងឲ្យពលរដ្ឋទាំងអស់មិនត្រូវទទួលស្គាល់ក្នុងការផ្លាស់ប្តូរណាមួយចំពោះព្រំដែនអ៊ុយក្រែនជាដាច់ខាតនោះទេ អរគុណប្រិយមិត្តក្នុងការតាមដានស្ដាប់នៅកម្មវិធីថ្មីៗទាំងព័ត៌មានជាតិនិងអន្តរជាតិពី Channel យើងខ្ញុំសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗនៅក្នុងដៃរបស់លោកអ្នក